Hello guys and Mr. Pai. ឥឡូវនេះគឺជាថ្ងៃនេះគឺជាស្ថានទី3នៅកោះកុងយ៉ាទៅថ្ងៃទី10ប្រមួយអូខេឥឡូវខ្ញុំកំពុងតែចូលថតឥឡូវខ្ញុំប្រដៅចូលទៅពីនៅទីនេះទៀតយ៉ាអូខេឥឡូវយើងចូលទៅខាងបន្តទៀតយ៉ាអូខេ Let's go ក្រោយពីការស្ដាប់នៅទីនេះគឺខ្ញុំបានដឹងពីការដេញលបែងដូចជាលបែងដល់ពីមុខលក្ខណ៍ផ្សេងទៀងព្រាត់បងអង្គុយចោលឈូងហើយវិញនឹងយល់ពីឥឡូវនេះគេកំពុងតែមានបេសកកម្មផ្សាយអានេះគេជាផ្សាយព្រាត់យ៉ាហើយជាទៀតគេនឹងចាប់ដើមទៀងព្រាត់ហើយឥឡូវនេះចាំចូលរួមទស្សនាបន្តទៀតយ៉ាអូខេស្គូ Okay, ឥឡូវយើងដល់ម៉ោងទី5ហើយឥឡូវយើងទៅមើលដល់ទី